មានសិរីអ្នករស់ថាមានសិរីព្រះអង្គញាមីហើយព្រះអង្គញាមីហើយមានចិត្តផានយមមានចិត្តផាគេបារមីមេត្តាប្រជិនស្រីអ្នកតម្រៃអាចទេអត្លាវិជ័យមង្គលចំមានតាអ្នករត់នាកាយពេញជាជាជាប្រជ្ញាតាលាគីរីព្រះម្ដងប្រត់លោកត្រៃមានព្រះតីធ្វើបាទេហាចាញ់ចោអង្គលិងមាគេព្រាបតែតែប្រដតែខាន់ចាត់មកកាត់ចាជាមាលអលៃអំណាចកំណាចត្រៃក៏មានតែសុខប្រហាកាន់តែញាតិក្រវិតែព្រះនេ